បានអនុញ្ញាតគ្រប់និងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel ដាវីតទិញលក់ឡានបាទថ្ងៃនេះខ្ញុំសូមណែនាំតាកម៉ាល់បាទឆ្នាំ99មួយគ្រឿងបាទភ្នំពេញ 2J បាទចិត្តគុត96បាទលេខអូតូប្រើសាំងបាទឡាននេះបងប្អូនបានមកមើលជាក់ស្ដែងផ្ទាល់គឺបាទពេញចិត្តដែរឡាននេះបាទទឹកថ្នាំសាច់ដែកស្អាតមកជុំតែម្ដងបាទហាប់ណែនតែម្ដងបាទទាំងមុខទាំងក្រោយបាទភ្នំពេញ 2J ចិត្តគុត96បាទទឹកថ្នាំស្អាតម៉ាស៊ីនប្រអប់លេខអីនៅអែមទាំងអស់បាទខ្ចីញញទាំងអស់តែម្ដងបាទបងប្អូនមានចំណាប់អារម្មណ៍បាទសូមតំណាក់តំណងមកខ្ញុំបាទផ្ទាល់មកបាទលេខទូរស័ព្ទទាំង3ប្រព័ន្ធរបស់ខ្ញុំបាននឹងតម្លៃខ្ញុំបានសរសេរនៅក្រោមវីដេអូរូបភាពនេះហើយបាទតាកូម៉ាបាទឆ្នាំ99ពណ៌សបាទលេខអូតូបាទក្លុកកលៀតកង់ឯនៅអែមទាំងអស់បាទ70-80% បាទកន្លាកង់ណាបាទជើងក្រោមគឺអត់មានពុកអត់មានច្រេះអីទេបាទនៅភ្លឹងតែម្ដងបាទឡាននេះបាទបងប្អូនយកទៅប្រើបាទចូលចំការឬដឹកអាវ៉ៃអាវ៉ាន់អីគឺពិតជាមិនខកបំណងឡើយបាទតាកូម៉ាឆ្នាំ99បាទភ្នំពេញ 2J ចិត្តគុត96ពណ៌សបាទខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលបានចំណាយពេលវេលាបាទតាមដានទស្សនាការ live ឡានតាកូម៉ានេះបាទ live ជារូបភាពបាទតាកូម៉ាឆ្នាំ99ពណ៌សលេខអូតូនេះបាទអញ្ចឹងអរគុណច្រើនបាទសូមជួបគ្នានៅវីដេអូបន្ទាប់ទៀតបាទ